ខាងនេះគឺជាថ្ងៃទី2ត្រូវនៅថ្ងៃទី19ខែ9 2019ញោមប្រុសស្រីកម្មភាពនៃការធ្វើផ្ទះជួយដល់គ្រួសារក្រីក្រសម្បាទុរយៈទុរគុណរបស់ញោមគណៈកម្មការត្រួតថ្មីឬញោមគណៈកម្មការប្រិយសងសង្គមរុខវ័នមានផងគ្រូមិនសនួតដឹកនាំបងមកជួយធ្វើនៅក្នុងភូមិត្រួតថ្មីក្នុងស្រុកលង្វែងខេត្តអរមានជ័យឥឡូវគឺបានញោមបានលើងឈាំងហើយទៅសល់ដបូលលើភ្លៀងនេះញោមភ្លៀងអូស្អាតទេវាចូលស្អាតហ្មងនួយភ្លៀងយកអុយនេះដល់តាត់ត្រោបលេងតោបានហើយភ្លៀងញោមអើយភ្លៀងណែញោមលឹមលឹមអាលឹមមកជុំញោមមកផ្សោតផ្លេកបន្ទូលលើកោទៅណាអូមើលអ្នកអ្នកថតគេខំចងតង់ចង់អីចងឆាត់ទៅអីអើណែមកកពូលអ្នកថតភ្លៀងលឹមរហូតអត់មានអាគ្រោះដល់កម្មវិធីការងារទៅណ៎នេនហត់ទេហត់ទេយើងអត់មានបៃតងហើយស្វាយចិត្តទេបានជួយសុខចិត្តដល់ញោមញោមស្វាយចិត្តមកសុននេនមានឌឿនមានឌឿនមិនដែរស្វាយចិត្តអត់នឹងស្វាយចិត្តស្វាយចិត្តអូអាយគូតគូតហត់ទៅតឹងគឺ5ម៉ែត្រ100គឺ7ម៉ែត្រកន្លះដែលមានរៀកមានរៀកក្នុងត្រូវនេះយូរហើយឈើយូរឈើឈើឈើបាទនេះបងអួយអីមិនរកភ្លៀងYeah.